សូមក្រាបថ្វាយបង្គំព្រះករណាជាអម្ចាស់ជីវលត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវរមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពសម្តេចឯកឧត្តមលោកជំទាវលោកលោកស្រីប្រិយមិត្តទស្សនិកជនដែលកំពុងទស្សនាកម្មវិធីផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីមេត្រីថ្ងៃនេះទី11ខែវិច្ឆិកាឆ្នាំ2015គឺជាទិវាមួយប្រកបដោយមហានិកតរិទ្ធដែលប្រមុខនៃថ្នាក់ដឹកនាំជាតិទាំងស្ថាប័នប្រសិទ្ធិរដ្ឋសភារាជរដ្ឋាភិបាលកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទមន្ត្រីរាជការគ្រប់ជាន់ថ្នាក់រួមជាមួយនឹងមហាជនយ៉ាងច្រើនកកបានមកជួបជុំគ្នាសារជាថ្មីនៅឯទីលានបូជនីយដ្ឋានវិមានឯករាជ្យដើម្បីចូលរួមអបអរសាទរក្នុងឱកាសព្រះពិធីពនុតភ្លើងជ័យដែលបានប្រោះប្រជាទានអុជអស់រយៈពេល3ថ្ងៃកន្លងមកហើយនោះដើម្បីអបអរសាទរខួបអនុស្សាវរីយ៍លើកទី62ទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកា1553 9វិច្ឆិកា2015នៅក្នុងឱកាសដ៏វិសេសវិសាលនេះទូរទស្សន៍ជាតិកម្ពុជាមានកិត្តិយសធ្វើការផ្សាយផ្ទាល់នៅព្រះពិធីពនុតភ្លើងជ័យដើម្បីជូនដល់ប្រិយមិត្តទូរទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសបានទស្សនាស្វែងយល់អាស្រ័យដោយបានទូលថ្វាយនឹងជម្រាបជូនខាងលើនេះខ្ញុំប្រកាសខ្ញុំបាទអ៊ូសំណាងនិងអ្នកស្រីនងធួកសូមព្រះបរមរាជានុញ្ញាតគោរពជាងនិងអញ្ជើញព្រះករណាព្រះមហាក្សត្រសម្តេចព្រះមហាក្សត្រីនិងប្រិយមិត្តទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសរីករាយទស្សនានៅការផ្សាយផ្ទាល់តាមរយៈការផ្សាយផ្ទាល់របស់ទូរទស្សន៍ជាតិកម្ពុជាដូចតទៅសេចក្តីសារនេះយើងសង្កេតឃើញវត្តមានដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាពញាចក្រីហេងសវិនប្រធានរដ្ឋសភានៃប្រជាជនចក្រកម្ពុជាសម្តេចវិបុលសេនាភក្តីសៃឈុំប្រធានប្រសិទ្ធិភានៃប្រជាជនចក្រកម្ពុជានិងវត្តមានសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជនចក្រកម្ពុជាព្រមទាំងវត្តមានឥស្សរជនសំខាន់សំខាន់នៅក្នុងស្ថាប័នប្រសិទ្ធិភារដ្ឋសភារាជរដ្ឋាភិបាលក៏ដូចជាកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទមន្ត្រីរាជការគ្រប់ជាន់ថ្នាក់និងឯកឧត្តមលោកជំទាវបណ្ដាអង្គទូតនានាប្រចាំនៅប្រជាជនចក្រកម្ពុជាក៏បានកំពុងមានវត្តមាននៅឯទីលានបូជនីយដ្ឋានវិមានឯករាជ្យដើម្បីថ្វាយនៅព្រះរាជវន្តនកិច្ចចំពោះព្រះវត្តមានដ៏ខ្ពង់ខ្ពស់របស់ព្រះករណាជាអម្ចាស់ជីវិតត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលព្រះអង្គសព្វព្រះជន្មីយាងជាព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងព្រះពិធីពនុតភ្លើងជ័យដែលបានប្រោះប្រជាទានអុជអរយៈពេល3ថ្ងៃជាកិច្ចអបអរសាទរគូបអនុសាវរីយ៍លើកទី62ទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកានេះឆ្នាំនេះជនរួមជាតិយើងបានជ្រាបហើយថាទិវា9វិច្ឆិកាគឺជាមហាព្រឹត្តិការណ៍ដ៏ឧត្តុង្គឧត្តមជាប្រវត្តិសាស្ត្រជាតិត្រូវបានប្រារព្ធឡើងជារៀងរាល់ឆ្នាំរហូតមកដល់ពេលនេះមានរយៈពេល62ឆ្នាំមកហើយការប្រារព្ធឡើងនៅទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកាបានធ្វើឲ្យថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ឥស្សរជនជាតិនិងអន្តរជាតិមហាជនព្រះសង្ឃប្រជារាស្ត្រកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទលោកគ្រូអ្នកគ្រូសិស្សសានុសិស្ស
កម្មករកសិករនៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដូចជាបងប្អូនជនរួមជាតិយើងរស់នៅឯក្រៅប្រទេសមានសេចក្តីសោមនស្សរីករាយក្រៃលែងចូលរួមអបអរសាទរយ៉ាងគ្រាលក្លាបំផុតនិងសូមសម្ដែងនៅសេចក្តីកតញ្ញូតាធម៌ជាអនេកកបការថ្វាយចំពោះព្រះមហាករុណាធិគុណដែលពុំអាចគណនាបាននៃព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវរៈក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងព្រះអង្គបានបំពេញនៅព្រះរាជពូជនីយកិច្ចដ៏ថ្លៃថ្លាក្នុងការរិះរោបនៅគ្រប់មធ្យោបាយដ៏មានប្រសិទ្ធភាពខ្ពស់សម្រាប់ធ្វើជាមូលដ្ឋានជាយុទ្ធសាស្ត្រនៃកិច្ចចរចាដោយសន្តិវិធីរហូតទាមទារបានមកវិញ 100% នៅកេតនភ័ណ្ឌឯករាជ្យសេរីភាពបូរណភាពទឹកដីជូនជាតិមាតុភូមិជាទីស្នេហារបស់ព្រះអង្គនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953លោកអ្នកនាងទ្រទេសនិកជនជាទីគោរពការប្រារព្ធពិធីបុណ្យឯករាជ្យក្នុងឆ្នាំនេះក៏មិនខុសពីឆ្នាំមុនមិនដែរគឺមានការចូលរួមយ៉ាងច្រើនកុះករពីសំណាក់ប្រជាជនកម្ពុជាដែលជាតំណាងឲ្យស្ថាប័នកំពូលកំពូលមានព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលមន្ត្រីយោធាគ្រប់លំដាប់ថ្នាក់គ្រប់ប្រភេទព្រះសង្ឃលោកគ្រូអ្នកគ្រូនិស្សិតសិស្សានុសិស្សក្រុមយុវជនកាយរិទ្ធក្រុមយុវជនកាកបាទក្រហមជាតិនិងមហាជនទាំងអស់គ្នាកំពុងតែរង់ចាំព្រះរាជវត្តមានដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដោយមានទឹកមុខញញឹមរីករាយប្រកបដោយមោទនភាពភាពញញឹមរីករាយនិងមោទនភាពមួយទៀតគឺដែលបានកើតមកក្នុងប្រទេសមួយដែលមានអរិយធម៌ដ៏ខ្ពង់ខ្ពស់តាំងពីដូនតានិងការតស៊ូដ៏ជោគជ័យលើអាណានិគមនិយមបារាំងកាលពី62ឆ្នាំមុនស្ថិតក្រោមព្រះរាជកិច្ចដឹកនាំប្រកបដោយភាពឆ្លៀសវៃរបស់អង្គសម្ដេចឪសម្ដេចតាសម្ដេចតាទួតសម្ដេចតាលួតព្រះបរមរតនកោដ្ឋការទាមទារឯករាជ្យនេះគឺជាការតស៊ូមួយលើផ្លូវដ៏វែងឆ្ងាយលំបាកលំបិនចាក់ស្រេះដោយបញ្ហាក្នុងព្រះរាជបេសកកម្មទាមទារឯករាជ្យនេះព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋទ្រង់បានលះបង់ព្រះកាយពលនិងព្រះបញ្ញាញាណយ៉ាងឃ្លាវក្លាធ្វើការតស៊ូក្នុងក្របខ័ណ្ឌនៃព្រះរាជពូជនីយកិច្ចដើម្បីទាមទារឯករាជ្យនៅកម្ពុជាឲ្យរួចចាកផុតពីអាណានិគមនិយមបារាំងនៅពេលដែលព្រះអង្គទ្រង់ប្រកាសឯករាជ្យពីបារាំងនៅថ្ងៃសៅរ៍ទី9ខែវិច្ឆិកាឆ្នាំ1953កាលពី62ឆ្នាំមុនព្រះអង្គបានបំពេញយ៉ាងពេញលេញនៅគោលដៅរបស់ប្រជាជនកម្ពុជាដែលបានធ្វើការតស៊ូដើម្បីបញ្ចប់ការគ្រប់គ្រងរបស់បារាំងចាប់តាំងពីទសវត្សរ៍ឆ្នាំ1930មកភាពជោគជ័យនេះបានធ្វើឲ្យព្រះអង្គក្លាយទៅជាអង្គក្សត្រនយោបាយដែលមានព្រះបញ្ញាញាណវាងវៃមានព្រះរាជតម្រិះឆ្វេងយល់អំពីការវាយតម្លៃលើសភាពការណ៍នានាហើយទាញយកប្រយោជន៍ចេញពីសភាពការណ៍ទាំងនោះព្រះអង្គទ្រង់មានភាពស្ទាត់ជំនាញក្នុងការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយដើម្បីកសាងការគាំទ្រជាសាធារណៈនិងជាព្រះប្រមុខរដ្ឋដែលមានបំណងក្នុងការដឹកនាំប្រទេសរបស់ព្រះអង្គឆ្ពោះទៅកាន់ត្រើយសន្តិភាពនៅក្នុងឱកាសដ៏វិសេសវិសាលនេះយើងខ្ញុំសូមដកស្រង់នូវប្រវត្តិសង្ខេបនៃព្រះរាជពោជនីយកិច្ចទាមទារឯករាជ្យរបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋមកជម្រាបជូនដូចតទៅ
តាមសន្ធិសញ្ញាចុះថ្ងៃទី8ខែវិច្ឆិកាឆ្នាំ1949បារាំងបានទទួលស្គាល់តាមផ្លូវច្បាប់នៅឯករាជ្យរបស់ព្រះរាជាណាចក្រកម្ពុជាគឺជាថ្ងៃដែលព្រះមហាក្សត្រខ្មែរមានស្ដេចក្រមលួងស៊ីសវត្ថិមុនីពង្សជាព្រះរាជតំណាងចុះហត្ថលេខាជាផ្លូវការជាមួយនឹងរដ្ឋាភិបាលនៃសាធារណរដ្ឋបារាំងសេះនៅរដ្ឋធានីប៉ារីលើសន្ធិសញ្ញាថ្មីសន្ធិសញ្ញាចុះថ្ងៃទី8ខែវិច្ឆិកាឆ្នាំ1949ដែលរដ្ឋសភានិងពិធសភានៃសាធារណរដ្ឋបារាំងផ្ដល់សច្ចាប័នយ៉ាងឧឡារិកបានចែងច្បាស់ណាស់ថាសាធារណរដ្ឋបារាំងសេះទទួលស្គាល់ជាផ្លូវច្បាប់នៅឯករាជ្យនៃព្រះរាជាណាចក្រកម្ពុជាហើយទុកជាមូលខៈអំណះតទៅនៅសន្ធិសញ្ញាបារាំងខ្មែរឆ្នាំ1863ព្រមទាំងអនុសញ្ញាបារាំងខ្មែរឆ្នាំ1884ក្រោយពីចុះហត្ថលេខាលើសន្ធិសញ្ញាថ្ងៃទី8ខែវិច្ឆិកាឆ្នាំ1949មហាប្រទេសចំនួន6គឺសហរដ្ឋអាមេរិករាជាណាចក្រអង់គ្លេសអ៊ីតាលីកាណាដារាជាណាចក្រថៃនិងសាធារណរដ្ឋទួរគីដែលសុទ្ធតែជាប្រទេសធំៗបានទទួលស្គាល់ជាផ្លូវការនិងផ្លូវរដ្ឋយ៉ាងឆាប់រហ័សនៅឯករាជ្យនៃព្រះរាជាណាចក្រកម្ពុជាជាគោលការណ៍តាមផ្លូវច្បាប់ឯករាជ្យនេះយើងទទួលបានមែនប៉ុន្តែចំពោះការអនុវត្តជាក់ស្ដែងវិញឯករាជ្យនេះនៅខ្វះវិស័យជាច្រើនទៀតដូចជាអធិបតេយ្យខាងយុត្តិធម៌ប៉ូលីសអំណាចបញ្ជាការយោធាការបដូរនិងការឲ្យចាយធនបត្តិដើម្បីឲ្យមានឯករាជ្យទាំងស្រុងនៅថ្ងៃទី15ខែមិថុនាឆ្នាំ1952ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុវរ្ម័នព្រះអង្គបានធ្វើសារមួយដែលបានសន្យាយ៉ាងឧឡារិកចំពោះប្រជារាស្ត្ររបស់ព្រះអង្គថាព្រះអង្គនឹងដណ្ដើមយកឯករាជ្យបរិបូរណ៍ពីអាណានិគមនិយមបារាំងឲ្យទាល់តែបានសម្រេចដើម្បីមាតុភូមិក្នុងរយៈពេល3ឆ្នាំយ៉ាងយូរបំផុតនៅក្នុងឆ្នាំ1952នេះដែរព្រះអង្គទ្រង់បានបង្កើតឲ្យមានចលនាភោជនីយកិច្ចដើម្បីឯករាជ្យពេញទីនៃកម្ពុជាដែលប្រជាជាតិទាំងមូលមានព្រះសង្ឃប្រជារាស្ត្រសីហនុនិយមជាដើមទាំងប្រុសទាំងស្រីទាំងក្មេងទាំងចាស់បាននាំគ្នាគាំទ្រអបអរសាទរយ៉ាងខ្លាំងមានចលនាជីវពលនារីក្លាហាននិងទាហានខ្មែររត់ចោលមេទាហានបារាំងមកច្រកកានជាមួយព្រះមហាក្សត្រនៅក្នុងតំបន់រំដោះមានខេត្តកំពង់ធំសៀមរាបនិងបាត់ដំបងនៅថ្ងៃទី9ខែកុម្ភៈឆ្នាំ1953ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុទ្រង់យាងទៅប្រទេសបារាំងជាមួយឯកឧត្តមប៉ែនលុតព្រមទាំងឥស្សរជននិងអ្នកជំនាញសំខាន់ៗក្នុងគោលដៅមួយយ៉ាងច្បាស់គឺធ្វើការចរចាជាមួយប្រមុខរដ្ឋបារាំងដើម្បីទាមទារឯករាជ្យបរិបូរណ៍នៅពេលយាងទៅដល់ប្រទេសបារាំងព្រះវររាជបិតាទ្រង់គង់នៅឡាណាំពូលនៅទីនោះព្រះអង្គទ្រង់ព្រះនិពន្ធលិខិតពីរលើកយ៉ាងវែងផ្ញើចំពោះលោកបាទសំអូរីយ៉ូលជាលោកដីនៃសាធារណរដ្ឋបារាំងព្រះមហាក្សត្រព្រះរាជាណាចក្រកម្ពុជាយោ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 ព្រះរាជាណាចក្រកម្ពុជាយោ
មហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់នៃព្រះករណាចារ្យអង្គម្ចាស់ជីវលុត្បូងព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសនេះប៉ុន្តែស្មារតី9ពជការនៃមហាជោគជ័យដ៏អស្ចារ្យកើតឡើងពីព្រះឧត្តមគតិស្នេហជាតិដ៏ខ្ពង់ខ្ពស់និងស្មោះស្ម័គ្រអស់ពីដួងព្រះរាជហឫទ័យនៃព្រះមហាវរក្សត្រព្រះវររាជបិតាឯករាជសម្តេចឪសម្តេចតាសម្តេចតាទួតព្រះបរមរតនកោដ្ឋនៅតែមានភាពគង់វង្សឋិតថេរជាអមតៈនិងដកជាប់នៅក្នុងក្រអៅបេះដូងរបស់ប្រជារាស្ត្រខ្មែរជាកូនចៅចៅទួតគ្រប់រូបជារៀងរហូតនៅក្នុងឱកាសអមិញមិញដែរសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីទីគង់សម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាសម្តេចព្រះអភិសរិយសុគន្ធាមហាសង្ឃរាជាធិបតីបូព្រីសម្តេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះរាជគណៈសរុបទាំង9ព្រះអង្គបានស្វាគមន៍ជាយន្តតោពុទ្ធជ័យមង្គលថ្វាយព្រះសុខសត្តការពោបវរមហាប្រសើរថ្វាយព្រះករណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រកម្ពុជាសូមព្រះអង្គបានប្រកបនូវសិរីសុស្តីជ័យមង្គលនិងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីភ្លៀងទៀតឡើយ
សូមលើកថ្វាយនៅមហាព្រឹកសាលដ៏ថ្លៃថ្លាក្នុងថ្ងៃនេះថ្វាយព្រះករណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហនុព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏គង់គង់ផុតសូមព្រះអង្គបានចាក់ផុតពីព្រះរោគាភិធិទាំងឡាយមានព្រះរាជសុខភាពដ៏បរិបូរណ៍និងមានប្រជញ្ញយឺនយូរជាងរយព្រះប្រសាដើម្បីគង់ប្រថាប់នៅជាមរុកដ៏ត្រជាក់ជាព្រះនិមិត្តរូបនៃគ្រឿនឯករាជ្យសន្តិភាពឯកភាពជាតិនិងភាពសម្បូរសប្បាយរបស់ព្រះរាជាណាចក្រកម្ពុជានិងកូនចៅជាទូតរបស់ព្រះអង្គជានិច្ចនិរន្តរ៍តទៅមហាព្រឹទ្ធសាលបតីខ្លានេះក៏សូមទិសបញ្ជូនដល់ដួងព្រះញាណខណ្ឌព្រះករណាព្រះមហាវិស័តព្រះបរមរតនកោដ្ឋជាទីគ្រប់សក្ការៈរបស់ពុទ្ធិសូមព្រះញាណខណ្ឌព្រះអង្គបានទៅកាន់ឋានរបស់គុពគឺសម្បត្តិសួរសម្បត្តិពលទានជាឋានបរមសុខរបស់ពុទ្ធិហើយក៏សូមឧទ្ទិសបញ្ជូនផងដែរដល់ព្រះជនអ្នកសាសនាជាតិយើងទាំងអស់ដែលបានជួយជីវិតក្នុងបបខែទីទីឯករាជ្យនិងសេចក្តីសុខសន្តិភាពរបស់ប្រទេសនិងប្រជាជនកម្ពុជាសូមបានទៅកាន់សុខភាពប្រកបដោយព្រះបរិសុទ្ធកំបីតាមឡើយthank you.
នៃមានតែតាមបានខ្លួនមកគ្រប់ភូមិរំលាយ៉ាងសុខានជាទីគោរពថ្ងៃនេះគឺជាថ្ងៃដ៏ពិសេសជាថ្ងៃពលុតភ្លើងជ័យក្នុងឱកាសខួបអនុស្សាវរីយ៍លើកទី62នៃទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកាដែលស្ថិតក្រោមព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះរាជវត្តមានដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះមហាក្សត្រនៅក្នុងព្រឹត្តិការណ៍ដ៏មានអត្ថន័យយ៉ាងជ្រាលជ្រៅនេះបានធ្វើឲ្យថ្នាក់ដឹកនាំកំពូលគ្រប់ស្ថាប័នមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធលោកគ្រូអ្នកគ្រូនិស្សិតសិស្សានុសិស្សនិងប្រជាពលរដ្ឋជាបងប្អូនកូនក្មួយរបស់ព្រះអង្គមានក្តីរំភើបរីករាយហើយបានក្រាបបង្គំវន្ទាថ្វាយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រពិតជាព្រះមហាក្សត្រដែលបានផ្ដល់នូវភាពកក់ក្ដៅក្តីស្រឡាញ់ដែលអនិច្ចមេត្តាករុណាដល់ប្រជារាស្ត្ររបស់ព្រះអង្គស្មើគ្នាជាពិសេសចំពោះប្រជាពលរដ្ឋដែលមានជីវភាពខ្សត់ខ្សោយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងទ្រង់តែងតែយាងទៅសួរសុខទុក្ខដោយយាងចូលទៅដល់ក្នុងផ្ទះប្រជារាស្ត្ររបស់ព្រះអង្គនៅទីជិតនៅទីឆ្ងាយក្នុងប្រទេសទោះបីជាព្រះអង្គមានភាពដ៏មមាញឹកក្នុងការបំពេញព្រះរាជកិច្ចនៅលើឆាកជាតិនិងអន្តរជាតិយ៉ាងណាក៏ដោយទាំងនេះជាសក្ខីកម្មមួយបង្ហាញឲ្យឃើញថាព្រះមហាក្សត្រជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងទ្រង់បានយកអស់ព្រះរាជហឫទ័យទុកដាក់ចំពោះបងប្អូនកូនចៅជាប្រជារាស្ត្ររបស់ទ្រង់ជានិច្ចនៅក្នុងការគ្រប់គ្រងព្រះបរមសិរីរាជសម្បត្តិបន្តពីព្រះវររាជបិតានៃព្រះរាជាណាចក្រកម្ពុជាសម័យទំនើបព្រះអង្គបានបូជាអស់ព្រះកាយពលព្រះបញ្ញាញាណអនុវត្តបន្តនៅព្រះរាជសកម្មភាពកសាងជាតិដែលបប្រតិបត្តិទៅតាមលំអាននៃព្រះមហាវីរៈក្សត្រព្រះវររាជបិតាព្រះបរមរតនកោដ្ឋដែលទទួលបានការជួយជ្រោមជ្រែងយ៉ាងពេញទំហឹងពីសំណាក់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខអស់រយៈពេល11ឆ្នាំមកនេះព្រះអង្គទ្រង់បានជួយជ្រោមជ្រែងប្រទេសកម្ពុជាធ្វើដំណើរឆ្ពោះទៅមុខក្នុងការអភិវឌ្ឍសេដ្ឋកិច្ចធ្វើឲ្យប្រសើរឡើងនៃវិស័យយុតិធម៌ស្ថិរភាពនយោបាយហើយប្រជាជនកម្ពុជាទាំងអស់បានរស់នៅក្នុងសុខសន្តិភាពប្រជារាស្ត្រជាបងប្អូនកូនចៅរបស់ព្រះអង្គគ្រប់ទីកន្លែងក្នុងផ្ទៃប្រទេសតែងតែសម្ដែងនូវការកោតស្ញប់ស្ញែងនិងការគោរពដ៏ខ្ពង់ខ្ពស់បំផុតចំពោះអង្គព្រះមហាក្សត្រប្រជាជនខ្លះបានសម្ដែងថាព្រះមហាក្សត្រជាអង្គម្ចាស់ជីវិតលើត្បូងទ្រង់មានព្រះភ័ក្ត្រញញឹមនិងព្រះរាជកាយវិការទន់ភ្លន់ដែលធ្វើឲ្យប្រជារាស្ត្រមានភាពកក់ក្ដៅមានសុវត្ថិភាពនិងវិបុលភាពដោយសារព្រះមហាក្សត្រជាអង្គក្សត្រការពារប្រជាជនប្រជាជនខ្លះទៀតបានសម្ដែងថាគាត់មិនដែលបានឃើញព្រះភ័ក្ត្រព្រះករុណាជាអង្គម្ចាស់ផ្ទាល់ទេប៉ុន្តែនៅពេលដែលបានឃើញតាមទូរទស្សន៍គាត់សប្បាយពោពេញដោយស្វាមីភក្ត្រនិងភាពនិងមានភាពគោរពយ៉ាងជ្រាលជ្រៅប្រជាជនកម្ពុជាត្រូវការព្រះមហាក្សត្រព្រោះព្រះមហាក្សត្រជាតួអង្គដ៏សំខាន់ក្នុងការអភិវឌ្ឍប្រទេសជាតិនិងការកាត់បន្ថយភាពក្រីក្រស្ថិតក្រោមម្លប់បារមីដ៏ត្រជាក់ត្រជុំរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់
ស្ថាប័នព្រឹទ្ធសភាដែលមានសម្ដេចវិបុលសេនាភក្តីសាយឈុំជាប្រធានស្ថាប័នរដ្ឋសភាដែលមានសម្ដេចអគ្គមហាពញាចក្រីហេងសំរិនជាប្រធានរាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខថ្នាក់ដឹកនាំជាន់ខ្ពស់នានាមន្ត្រីរាជការគ្រប់ក្រសួងកងខេមរភូមិន្ទគ្រប់លំដាប់ថ្នាក់ព្រះសង្ឃបញ្ញវន្តនិងប្រជាពលរដ្ឋទាំងអស់បានប្រគាកស្មាគ្នាសាមគ្គីគ្នាជាធ្លុងមួយក្នុងការកសាងប្រទេសជាតិឲ្យមានការអភិវឌ្ឍលើគ្រប់វិស័យប្រទេសកម្ពុជាបានបន្តការលូតលាស់យ៉ាងរឹងមាំលោកអ្នកនាងទុតិយសិកជនជាទីគោរពថ្ងៃទី9វិច្ឆិកាឆ្នាំ1953គឺជាទិវាជ័យជំនះដ៏ត្រចះត្រចង់ដែលមាតុភូមិនិងប្រជាជនកម្ពុជាបានរំដោះខ្លួនរួចចាកផុតពីនឹមត្រួតត្រានៃអាណានិគមនិយមបារាំងនៅក្នុងខុបអនុស្សាវរីយ៍លើកទី62នៃទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកា2015ដ៏មានខ្លឹមសារជាប្រវត្តិសាស្ត្រនេះប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសបាននាំគ្នាចូលរួមអបអរសាទរយ៉ាងមហោឡារឹកហើយបណ្ដាប្រទេសជាមិត្តក៏បានផ្ញើសារមកចូលរួមអបអរសាទរដែរក្នុងនោះមានសារមួយមកពីលោក John Kerry រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកធ្វើនៅថ្ងៃនៅទីក្រុង Washington City DC ថ្ងៃទី5វិច្ឆិកាឆ្នាំ2015សារលិខិតនោះមានខ្លឹមសារជាអត្ថាតាំងនាមលោកប្រធានាធិបតីអូបាម៉ានិងប្រជាជនសហរដ្ឋអាមេរិកខ្ញុំសូមអបអរសាទរប្រជាជននៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសនៃការប្រារព្ធខួបលើកទី62នៃទិវាបុណ្យឯករាជ្យជាតិក្នុងថ្ងៃ9វិច្ឆិកានេះសហរដ្ឋអាមេរិកនិងកម្ពុជាគឺជាដៃគូដ៏ខ្លាំងក្លាមានភាពរឹងមាំតាមរយៈការបញ្ញាចិត្តរួមក្នុងការកសាងសន្តិភាពវិបុលភាពនិងកិច្ចសហប្រតិបត្តិការនៅក្នុងតំបន់យើងនៅសហរដ្ឋអាមេរិកមានមោទនភាពចំពោះសេដ្ឋកិច្ចដ៏រឹងមាំរបស់យើងនិងទំនាក់ទំនងវប្បធម៌ចំពោះកម្ពុជាសហរដ្ឋអាមេរិកនៅតែជាទិសដៅជាចម្បងសម្រាប់និស្សិតកម្ពុជាសិក្សានៅក្រៅប្រទេសហើយប្រជាជនអាមេរិកជាច្រើនម្នាក់ធ្វើដំណើរមកកម្ពុជាជារៀងរាល់ឆ្នាំដើម្បីបានឃើញធម្មជាតិពិសេសៗនិងវប្បធម៌ដ៏អស្ចារ្យនៃប្រទេសនេះសហរដ្ឋអាមេរិកក៏បានប្រារព្ធពិធីសហគមន៍កម្ពុជាអាមេរិកផងដែរដែលកំពុងផ្ដល់វិភាគទានយ៉ាងសំខាន់លើវិស័យវប្បធម៌និងការអភិវឌ្ឍនៃសហរដ្ឋអាមេរិកនិងទឹកដីកំណើតរបស់ពួកគេខ្ញុំសូមជូនពរដល់ប្រជាជនកម្ពុជាទាំងអស់នៅលើពិភពលោកជួបប្រទះតែនឹងសន្តិភាពនិងវិបុលភាពក្នុងឆ្នាំដែលនឹងជិតមកដល់នេះពុទ្ធសាសនាជនដែលកំពុងតាមដានកម្មវិធីផ្សាយពិសេសរបស់ទូរទស្សន៍ជាតិកម្ពុជាទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីមេត្រីនៅក្នុងឱកាសដ៏វិសេសវិសាលនេះរាជវត្តមានដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាជាអម្ចាស់ជីវិតដំបូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃប្រជាជាតិកម្ពុជាព្រះអង្គកំពុងតែជាងសម្ដែងសម្ដាលជាមួយនឹងព្រះរាជនាមជន់ខ្ពស់សមាជិកសមាជិកា
ប្រសិទ្ធីរដ្ឋសភារាជរដ្ឋាភិបាលក៏ដូចជាបណ្ដាអង្គទូតនានាប្រចាំនៅព្រះរាជាណាចក្រកម្ពុជាដែលបានអញ្ជើញចូលរួមនៅក្នុងឱកាសនៃព្រះពិធីពន្លត់ព្រះជ័យនៅក្នុងល្ងាចនេះជាការពិតណាស់ថាព្រះវត្តមានដ៏ខ្ពង់ខ្ពស់របស់ព្រះគណាជាអង្គម្ចាស់ជីវរត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាវត្តមាននៃថ្នាក់ដឹកនាំកម្ពុជារបស់ជាតិទាំងព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលមន្ត្រីរាជការគ្រប់ស្ថាប័នក្រសួងមន្ទីរកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទប្រជារាស្ត្រលោកគ្រូអ្នកគ្រូសាសនសិស្សបណ្ដាអង្គទូតនៃបណ្ដាប្រទេសនានានៅលើសកលលោកប្រចាំព្រះរាជាណាចក្រកម្ពុជាព្រមទាំងប្រិមិត្តបរទេសនៅក្នុងអង្គការផ្សេងៗដែលបានយាងនិងអញ្ជើញយ៉ាងច្រើនកុះកនៅក្នុងបរិវេណវិមានឯករាជ្យក្នុងល្ងាចនេះគឺបានបង្ហាញនៅព្រះរតីនិងទឹកចិត្តពុះពេញដោយមនោមោទនភាពនិងបតិសមរីករាយដោយអង្គការក្រោមជំនោរ9វិជ្ជាការនៃរំហើយរដូវចូលរួមទទួលនៅក្តីអំណរសាទរភ្លាវខ្លាបំផុតចំពោះទិវាបុណ្យឯករាជ្យជាតិ9វិជ្ជាការដែលជាទិវាប្រវត្តិសាស្ត្រជាតិដ៏ដុងដំត្រូវបានប្រពៃឡើងនៅក្នុងឆ្នាំនេះក៏ដូចជាក្នុងបណ្ដាឆ្នាំកន្លងមកដើម្បីរំលឹកទៅដល់មហាព្រឹត្តិការណ៍9វិជ្ជាការកាលពី62ឆ្នាំមុនដែលនៅពេលនោះនៅទីលានខាងមុខព្រះទីនាងចន្ទឆាយាព្រះបរមរាជវាំងបានរៀបចំពិធីបុណ្យដ៏អធិកអធមមួយដើម្បីទទួលស្គាល់និងអបអរសាទរចំពោះការដកថយអំណាចរបស់ពួកអាណានិគមនិយមបារាំងចេញពីព្រះរាជាណាចក្រកម្ពុជាព្រះរាជវត្តមាននិងវត្តមានរបស់ព្រះមហាក្សត្រសម្តេចឯកឧត្តមលោកចម្ពាព្រមទាំងភារជាតិនិងអន្តរជាតិនៅក្នុងថ្ងៃដ៏ពិសានេះដែរគឺជាសក្ខីភាពបង្ហាញឲ្យឃើញពីសេចក្តីកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅនិងការតស៊ូខ្ញៃបំផុតចំពោះស្នាប្រពោះដ៏មហាជោគជ័យនិងព្រះមហាករណាធិគុណដ៏ធំធេងដែលមិនអាចកាត់ថ្លៃបាននៃព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គបានលះបង់នៅអ្វីៗទាំងអស់ក្នុងព្រះពុជនីយកិច្ចទៀមទាឯករាជ្យពីបារាំងរហូតទៀមទាបានមកវិញទាំងស្រុងនៅឯករាជ្យសេរីភាពអធិបតេយ្យភាពបូរណភាពទឹកដីជួនជាតិមាតុភូមិជាទីស្នេហារបស់ព្រះអង្គបន្ទាប់ពីពួកអាណានិគមនិយមបារាំងបានចូលលុកលុយត្រួតត្រានៅកម្ពុជាចាប់ពីឆ្នាំ1863នាសម័យបងដែលការត្រួតត្រារបស់បារាំងមានរយៈពេលជិត1សតវត្សរ៍ទ្រុតស្នកជនជាទីគ្រប់ទិដ្ឋភាពដ៏សែនសប្បាយរីករាយស្និទ្ធស្នាលនិងកក់ក្ដៅក្នុងថ្ងៃនេះក៏បានសម្ដែងឲ្យឃើញពីព្រះរាជរតីដ៏ប្រសើរថ្លៃថ្លានៃព្រះករណាជាអង្គម្ចាស់ជីវរត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គគោរពស្រឡាញ់ជានិច្ចចំពោះមាតុភូមិនិងប្រជាជាតិកម្ពុជាព្រមទាំងយកព្រះរាជរតីទុកដាក់ក្នុងការគោរពប្រតិបត្តិតាមព្រះរាជគំរូវិរៈភាពដ៏ឧត្តមរបស់ព្រះមហាក្សត្រព្រះរាជបិតាឯករាជ្យជាតិព្រះបរមរតនកោដ្ឋដើម្បីមាតុភូមិអង្គរដ៏បវរនៃយើងរក្សាបាននៅកេរមរតកដ៏ថ្លៃថ្លានៃខឿនឯករាជ្យជាតិការឯកភាពជាតិដ៏រឹងមាំសន្តិភាព
ប្រជារាស្ត្រនៅប្រកបដោយសេចក្តីសុខសេនសាននិងសង្គមជាតិទទួលបាននៅការអភិវឌ្ឍលើគ្រប់វិស័យកម្ពុជាឯករាជ្យបានទៀតពីទុំខ្មែរបានទុំទាំងអង្គគ្រប់អាត្មាសូមទេវាឲ្យបតបថាទុកព្រះមហាក្សត្រយើងទ្រង់ព្រមផែនដីផែនដីខ្មែរប្រែថាតវណ្ណភូមិខ្មែរគ្រប់ភូមិរំលាយ៉ាងទុកដល់ជាដរាបតមកតាំងពីបុរាណម៉ែគ្រូប្រាណស្វាគមន៍សាមគ្គីហើយមួយមានទៅត្រូវមកទូសារាយម៉ែគ្រូដៃទុំចិត្តដូចជីវិតសាក់សងព្រាមឈាមស្រាក់លើប្រតិពីអបអរពំមេរត់រកគង្គាកម្ពុជាឯករាជ្យបានព្រះពីទុំម៉ែបានទុំទាំងអង្គគ្រប់អាត្មាសូមទេវតាឲ្យបតបថាទុកព្រះមហាក្សត្រយើងគ្រប់គ្រងផែនដីផែនដីម៉ែប្រែថាសវណ្ណភូមិម៉ែគ្រប់ភូមិរំលាយយ៉ាងទុកដល់ជាដរាបតមកតាំងពីបុរាណម៉ែគ្រប់ប្រាណស្វាគមន៍សាមគ្គីថ្ងៃមួយមានទៅត្រូវមកទូសារាយម៉ែគ្រប់ដៃទងចិត្តដូចជីវិតសង្គ្រាមឈាមស្រក់លើប្រតិភិអោប្រាភូមិរត់រកគង្គាកម្ពុជាឯករាជ្យបានព្រះពីទុំម៉ែបានទុំទាំងអង្គគ្រប់អាត្មាសូមទេវតាប្រុសទរទស្សនិកជនជាទីគោរពនៅក្នុងឱកាសដ៏វិសេសវិសាលនេះដែរព្រះវត្តមានដ៏គង់គង់នៃព្រះករណាចំម្ចាស់ជីវិតត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាយើងព្រះអង្គកំពុងតែសពរិទ្ធិយាងសម្ដែងសនាសុសុខទុក្ខចំពោះឥស្សរជនសំខាន់សំខាន់របស់ជាតិយើងដែលជាសមាជិកសមាជិកានៃព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលនឹងមន្ត្រីអ្នកមុខនេការជាពិសេសឥឡូវនេះព្រះអង្គកំពុងតែមានព្រះវត្តមានសាសនាជាមួយនឹងឥស្រជននៃក្រសួងការពារជាតិអគ្គបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទជាការលើកទឹកចិត្តដល់អាចដំជាមេបញ្ជាការមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទយើងដែលមានស្នាដៃដ៏ធំធេងក្នុងការការពារបូរណភាពទឹកដីរបស់ប្រជាជាតិកម្ពុជាយើងសាស្ត្រកជនជាទីគោរពព្រះរាជកាយវិការរបស់ព្រះមហាក្សត្រនៅក្នុងឱកាសនេះក
ឺបានបង្ហាញនៅទឹកប្រទេសស្រឡាញ់រាប់អានដល់ខ្ពង់ខ្ពស់បំផុតចំពោះឥស្សរជនសំខាន់សំខាន់របស់ជាតិយើងក៏ដូចជាឥស្សរជនសំខាន់សំខាន់ក្នុងជួរកងយុទ្ធពលខេមរភូមិន្ទដល់ជាតិជ័យនៃយើងដែលបានខិតខំប្រឹងប្រែងក្នុងការកសាងនិងស្ថាបនាប្រទេសជាតិយើងឲ្យបានមានភាពរីកចម្រើនរឹងមាំនិងជាពិសេសនោះគឺបូរណភាពទឹកដីនៃប្រជាជាតិកម្ពុជាយើងត្រូវបានពង្រឹងនិងពង្រីកយ៉ាងមាំទាំសម្រាប់វិស័យការពារជាតិនៃប្រជាជាតិកម្ពុជាយើងត្រូវមកទូសារាយម៉ែគ្រប់ដៃទុំចិត្តដូចនេះលោកស្រីអ្នកមានកញ្ញាទ្រុទេសនិកជនជាទីគោរពយើងឃើញថាក្រោមមុខព្រះបរមីដ៏ត្រជាក់ត្រជុំរបស់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាប្រទេសកម្ពុជាបានបន្តការលូតលាស់យ៉ាងឆាប់រហ័សជាទីបំផុតវិស័យដែលគួរឲ្យកត់សម្គាល់គឺដូចជាវិស័យកាត់ដេររួមជាមួយនឹងសំណង់និងសេវានានាមានការលូតលាស់ទៅមុខទាំងវិស័យកសិកម្មនិងទេសចរណ៍ផងដែរភាពក្រីក្រនៅកម្ពុជាកំពុងតែបន្តធ្លាក់ចុះការអភិវឌ្ឍធនធានមនុស្សជាពិសេសក្នុងវិស័យសុខាភិបាលនិងអប់រំនៅតែមានសារៈសំខាន់នៃការអភិវឌ្ឍជាអាទិភាពរបស់កម្ពុជាប្រទេសកម្ពុជាបានបោះជំហានយ៉ាងលឿនក្នុងការធ្វើឲ្យប្រសើរឡើងនៅសុខុមាលភាពមាតាការថែទាំកុមារតូចនិងកម្មវិធីអប់រំបឋមនៅក្នុងតំបន់ដាច់ស្រយាលអត្រាកុមារស្លាប់ក្រោមអាយុ5ឆ្នាំមានការថយចុះគួរឲ្យកត់សម្គាល់នៅក្នុងឆ្នាំ2014អត្រាចូលរៀននៅសាលាបឋមសិក្សាកើនឡើងពី 81% នៅឆ្នាំ2001មកជាង 95% ក្នុងឆ្នាំ2014ប្រទេសកម្ពុជាក៏បានទទួលជោគជ័យក្នុងការប្រយុទ្ធប្រឆាំងនឹងមេរោគ AIDS HIV/AIDS ជំងឺរបេងនិងជំងឺគ្រុនចាញ់ផងដែរនៅមានសមិទ្ធផលជាច្រើនទៀតដែលកម្ពុជាឈានសម្រេចបានជោគជ័យគឺដោយសារតែវប្បធម៌សន្តិភាពការឯកភាពជាតិការលើកកម្ពស់លទ្ធិប្រជាធិបតេយ្យការផ្អែកលើឆន្ទៈដ៏មោះមុតនិងទេពកោសល្យរបស់ប្រជាជនកម្ពុជាការផ្អែកលើសមត្ថភាពក្នុងការរៀនសូត្រនឹងការដកស្រង់នៅបទពិសោធន៍ព្រមទាំងការជ្រើសរើសយុទ្ធសាស្ត្រត្រដល់ត្រឹមត្រូវយើងមានជំនឿមុតមាំថាកម្ពុជានឹងជំនះបានរាល់បញ្ហាប្រឈមនិងឧបសគ្គទាំងឡាយនៅលើមាគ៌ាឆ្ពោះទៅកាន់វឌ្ឍនភាពវិបលភាពនិងភាពស្គមស្កើងរុងរឿងទរសាស្ត្រកជនដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ទរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងទីមេត្រីនៅក្នុងឱកាសនេះព្រះករណាចអង្គម្ចាស់ជីវិតដ៏ត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃប្រជាជាតិកម្ពុជាយើងព្រះអង្គគង់នៅព្រះទីនាំងរថយន្តដើម្បីស្និទ្ធស្នាលនិងលាមហាជននៅក្នុងឱកាសដែលបងប្អូនជាបានចូលរួមយ៉ាងច្រើនកុះកនៅក្នុងឱកាសនៃព្រះពិធីពន្លត់ព្រះជ័យនៅក្នុងឱកាសនៃការអបអរសាទរខួបអនុស្សាវរីយ៍លើកទី62ជាពិធីបុណ្យឯកជាតិរបស់វិជិការនាឆ្នាំ2015នេះនៅក្នុងឱកាសដ៏មហានិកិតនេះ
អ្នកដឹកនាំគ្រប់ថ្នាក់មន្ត្រីរាជការគ្រប់ស្ថាប័នរបស់ជាតិព្រមទាំងមហាជនជាតិកម្មករកសិករនៅទូទាំងប្រជាជាតិកម្ពុជាសូមសម្ដែងនូវការចូលរួមអបអរសាទរយ៉ាងគ្រៀវក្លាបំផុតចំពោះទិវាបុណ្យឯករាជ្យជាតិខួបអនុស្សាវរីយ៍លើកទី62ដ៏ដំណំនេះនិងសូមសម្ដែងនូវការចងចាំជានិច្ចមិនអាចបំភ្លេចបានឡើយនៅព្រះរាជគុណូបការៈដ៏ធំធេងមិនអាចកាត់ថ្លៃបានរបស់ព្រះករុណាព្រះបាទសម្ដេចព្រះមហាវីរស័ក្តិព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងដែលព្រះអង្គបានធ្វើព្រះពលិកម្មលះបង់អ្វីៗទាំងអស់ពុះពៀនៅរាល់ឧបសគ្គក្នុងកលៈទេសៈនៃព្រះរាជបូជនីយកិច្ចដ៏ថ្លៃថ្លាក្នុងការទាមទារឯករាជ្យជាតិពីពួកអណានិគមនិយមបារាំងបាន 100% ជូនជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាជាកូនចៅចៅទួតរបស់ព្រះអង្គប្រជារាស្ត្រខ្មែរទាំងមូលជាកូនចៅចៅទួតសូមប្រាជ្ញារួមសាមគ្គីគ្នាជាឯកច្ឆន្ទក្នុងការថែរក្សាការពារឲ្យបានគង់វង្សនៅឯករាជ្យជាតិរបស់ខ្មែរដែលជាមរតកប្រវត្តិសាស្ត្រដ៏ឧត្តុង្គឧត្តមដ៏ថ្លៃថ្លារបស់ព្រះករុណាព្រះបាទសម្ដេចព្រះរបស់ព្រះករុណាព្រះមហាវីរស័ក្តិព្រះអព្រះរាជបិតាឯករាជ្យជាតិព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់នៃយើងនៅក្នុងឱកាសដ៏ត្រចះត្រចង់នៃពិធីបុណ្យឯករាជ្យជាតិខួបលើកទី62នេះកូនចៅចតុតក៏សូមថ្វាយនៅព្រះសពសត្វសាពរបវរមហាប្រសើរថ្វាយព្រះករុណាព្រះបាទសម្ដេចព្រះបរមរាជព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រកបនៅព្រះរាជសុខភាពដ៏ល្អបរិបូរព្រះកាយពលមាំមួនមានប្រជញ្ញជឿនជូជាង100ព្រះប្រសាដើម្បីគង់ប្រថាប់នៅជាមលប់ដ៏ត្រជាក់ត្រជុំចម្រុងចម្រើនដល់កូនចៅចៅទួតរបស់ព្រះអង្គនៅក្នុងមាតុភូមិអង្គរដ៏បវរនៃយើងទូរទស្សនិកជនជាទីគោរពកម្មវិធីផ្សាយផ្ទាល់របស់ទូរទស្សន៍ជាតិកម្ពុជាក៏បានឈានចូលមកដល់ទីបញ្ចប់ហើយដែរមុននឹងបញ្ចប់ខ្ញុំបាទទាំងពីរអ្នកសូមគោរពថ្លែងអំណរគុណចំពោះបណ្ដាស្ថានីយ៍ទូរទស្សន៍នានាដែលបានធ្វើការផ្សាយបន្តផ្ទាល់ពីទូរទស្សន៍ជាតិកម្ពុជានៅទិដ្ឋភាពនៃព្រះរាជពិធីពន្លត់ភ្លើងជ័យនៅក្នុងឱកាសនៃការអបអរសាទរខួបអនុស្សាវរីយ៍លើកទី62ទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកានៃឆ្នាំនេះសម្រាប់ពេលនេះកម្មវិធីផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាបានដល់ទីបញ្ចប់ជាបន្តសូមអញ្ជើញតាមដានទស្សនាកម្មវិធីផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាដែលផ្សាយចេញពីស្ថានីយ៍កណ្ដាលដែលមានកម្មវិធីជាបន្តបន្ទាប់ដូចតទៅសម្រាប់ពេលនេះខ្ញុំបាទឧសំណាងនិងអ្នកស្រីនងធួកសូមគោរពលាសូមអរគុណកម្មវិធីផ្សាយ